ទស្សនិកជនជាទីមេត្រីបន្តមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយវិធិក្រុមបាល់ទាត់ Liverpool បន្តការកាប់តំណែងកំពូលត្រង់លីកកំពូលអង់គ្លេស Premier League រដូវកាលនេះបន្ទាប់ពីយកឈ្នះក្រុម Chelsea ក្រុមបាល់ទាត់ Liverpool អតីតជើងឯក Premier League ឆ្នាំ2020បានបន្តក្រងតំណែងជើងឯកកំពូលត្រង់លីកជាបន្តទៀតក្រោយបន្តថបាន3ពិន្ទុនីយមមិននេះនៅពេលយកឈ្នះគូប្រកួតប្រចាំតោឃิว Chelsea ៤ទល់នឹង១ក្នុងប្រកួតសប្តាហ៍ទី22ជើងទី2របស់ពួកគេ តាមរយៈច័យចំណេះនៅក្នុងក្លឹបថានអេនហ្វីលរបស់ពួកគេនេះផងដែរបានយ៉ាងឲ្យក្រុមលីវើពូលរកបាន51ពិន្ទុនាំមុខក្រុមការ៉ីដំណើរជើងអាចមេឃ្យូម៉ែនเชสเตอร์ស៊ីធីរបស់លោកពេបកូឌីយ៉ាឡាដែលឈរនៅលេខ2មានតែ46ពិន្ទុនៅពេលយកឈ្នះក្រុមប៊ិនលី3-1នៅក្នុងរីត្រីថ្ងៃពុទ្ធក្លាកករខនឺប៊្រេឌលីជាអ្នករកបាន ក្របទី2នឹងជាក្របដំបងរបស់គេផងដែរឲ្យក្រុមហងក្រហមលីវើពូលនឹងបញ្ជូនបាល់ពីរក្របផងដែរបន្ទាប់ពីម្ចាស់ផ្ទះមួយនេះក៏បានបំផាក់ក្រុម AFC Bournemouth 4-0កាលពីសប្តាហ៍ទី21ដើម្បីរក្សាតំណែងគំពូលតារាងនៃលីកព្រីមលីកសម្រាប់រដូវកាល2023-2024វាជាលទ្ធផលដ៏គួរប្រសើរផងដែរសម្រាប់លីវើពូល មុនពេលប៉ះក្រុមឆែលស៊ីម្ដងទៀតនៅក្នុងរាត្រីថ្ងៃទី25ខែកុម្ភៈឆ្នាំ2024ក្នុងប្រកួតវគ្គផ្ដាច់ព្រ័ត្រដណ្ដើមពានរង្វាន់ Carabao Cup នៅក្នុងកីឡដ្ឋាន Wembley តបតកីឡាករដែលទើបជាពីរបោះអនគុនគូរកបានត้ายមួយគ្រាប់ឲ្យក្រុមភីវដែលកំពុងឈរនៅលេខរៀងទី10មុនពេលត្រឡប់ទៅផ្ទះវិញ